តបតាមការអញ្ជើញរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េខាងត្បូងតំណាងពិសេសរបស់ប្រធានាធិបតីចិនលោកស៊ីជីនពីងគឺអនុប្រធានាធិបតីវងជីសានបានចូលរួមក្នុងពិធីជួបកិច្ចដឹកនាំរបស់ប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនស៊ុកជីលនៅទីក្រុងសេអ៊ូលកាលពីថ្ងៃអង្គារសហការឧបត្ថម្ភដីធនានីកាអភិវឌ្ឍជនបទនិងកសកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម លោកវងបាននិយាយថាប្រទេសចិននិងកូរ៉េខាងត្បូងគឺជាប្រទេសជិតខាងនិងជាដៃគូកិច្ចសហប្រតិបត្តិការដ៏សំខាន់របស់គ្នាទៅវិញទៅមកចាប់តាំងពីការបង្កើតដំណាក់ទំនង់ការទូតមកប្រទេសទាំងពីរមានដំណាក់ទំនង់ទ្វេភាគីជាមួយនឹងការអភិវឌ្ឍគ្រប់ជ្រុងជ្រោយនិងឆပ်រហ័សនិងការបង្កើនផលប្រយោជន៍រួម លោកបន្តថាប្រទេសជាតិនឹងកូរ៉េខាងត្បូងគូតែពង្រឹងទំនាក់ទំនង់ជាយុទ្ធសាស្ត្រក្នុងការផ្លាស់ប្តូរកម្រិតខ្ពស់នឹងធ្វើឲ្យសកម្មបន្ថែមទៀតនឹងការសន្ទនានឹងការផ្លាស់ប្តូរនឹងគ្រប់កម្រិតទាំងអស់ពិសេសពង្រឹងយុទ្ធសាស្ត្រអភិវឌ្ឍនឹងពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់សំខាន់នឹងទីផ្សារពាណិជ្ជកម្មទី3ផ្តល់ភាពពេញលេញចំពោះអត្ថប្រយោជន៍នៃដំបានចិត្តខាងភាពស្និទ្ធស្នាលនៃផ្នែកវប្បធម៌នឹងទំនាក់ទំនង់ប្រជាជននឹងប្រជាជនព្រមទាំងរៀបចំផែនការនឹងអនុវត្តសកម្មភាពបន្ថែមទៀតដែលអំណោយផលដល់ រាជប្រជាជនទាំងពីរលោកយូនសឹកជាលដែលជាប្រធានាធិបតីកូរ៉េខាងត្បូងថ្មីបាននិយាយថាតំណែងតំណងកូរ៉េខាងត្បូងនឹងមានការវិចិត្រយ៉ាងឆាប់រហ័សចាប់តាំងពីបង្កើតតំណែងតំណងកាទូតកាលពី30ឆ្នាំមុនហើយពាណិជ្ជកម្មទ្វេភាគីបានឈានដល់កម្រិតខ្ពស់បំផុតទោះបីជាមាន Covid-19 ក៏ដោយលោកយូនបាននិយាយទៀតថាដល់ឈរលើមូលដ្ឋាននៃការគោរពគ្នាទៅវិញទៅមកកូរ៉េខាងត្បូងបានរៀបចំខ្លួនរួចជាស្រេចក្នុងការរក្សាតំណែងជាយុទ្ធសាស្ត្រនិងការ បដោយនៅក្រុមគម្រិតនិងកិច្ចសហប្រតិបត្តិការជាស្ដែងក្នុងវិស័យផ្សេងៗពង្រឹងមិត្តភាពរវាងប្រជាជននិងប្រជាជននិងបាក់សក្ត្រាច់ថ្មីសម្រាប់តំណែងតំណងទ្វេភាគីកូរ៉េខាងត្បូងបានត្រៀមខ្លួនរួចជាស្រេចក្នុងការពង្រឹងតំណែងតំណងនិងការសํารងសមរួលជាមួយប្រទេសជិនដើម្បីរួមគ្នាលើកកំពស់សន្តិភាពស្ថិរភាពនិងវិបុលភាពនៅឧបទ្វីប